នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញនោះម៉ាឡេស៊ីរកឃើញស្ត្រីអាមេរិកម្នាក់មានផ្ទុកវីរុសកូវីដ-19ក្រោយចាកចេញពីនាវា Westerdam ដែលបានចុះចតនៅកម្ពុជាយោងតាមគេហទំព័រ Malay Mail បានឲ្យដឹងថាប្រទេសម៉ាឡេស៊ីបានរកឃើញស្ត្រីជនជាតិអាមេរិកម្នាក់បានឆ្លងវីរុសកូវីដ-ក្រសួងសុខាភិបាលម៉ាឡេស៊ីលោកវិជ្ជបណ្ឌិតណូហ៊ីសាំបានអះអាងថាស្ត្រីរូបនេះគឺស្ថិតក្នុងចំណោមអ្នកដំណើរនិងបុគ្គលិកបម្រើពីនាវាអាមេរិកដែលបានចូលចតក្នុងប្រទេសកម្ពុជាកាលពីថ្ងៃប្រហោះកន្លងមកគួរបញ្ជាក់ផងដែរថាអ្នកដំណើរសរុបទាំង145នាក់មកពីនាវាទេសចរ MS Westerdam បានចេញដំណើរតាមជើងហោះហើរមួយទៅកាន់ប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី14ខែកុម្ភៈឆ្នាំ2020ដោយស្ត្រីជនជាតិអាមេរិកអាយុ83ឆ្នាំម្នាក់បានឆ្លងវីរុសកូវីដ-នេះតាមប្រភពព័ត៌មានដដែលលោកវិជ្ជបណ្ឌិតបានបន្ថែមថាការធ្វើតេស្តពីសំណាក់វិទ្យាស្ថានស្រាវជ្រាវវេជ្ជសាស្ត្ររបស់ម៉ាឡេស៊ីបានបញ្ជាក់ថាស្ត្រីអាមេរិករូបនេះបានធ្វើតេស្តវិជ្ជមានសម្រាប់វីរុសកូវីដ-ខណៈស្វាមីអ្នកស្រីអាយុ85ឆ្នាំដែលជាជនជាតិអាមេរិកបានធ្វើតេស្តអវិជ្ជមានគូបញ្ជាក់ផងដែរថាស្ថានភាពសុខភាពរបស់ស្ត្រីអាមេរិកដែលបានឆ្លងវីរុសនេះមានលក្ខណៈល្អប្រសើរពេលនេះហើយលោកស្រីកំពុងទទួលការព្យាបាលនៅមន្ទីរពេទ្យក្នុងបន្ទប់ដាច់ដោយឡែកចាស្ត្រីជនជាតិអាមេរិកម្នាក់គឺគាត់បានមានផ្ទុកវីរុសកូវីដ-បន្ទាប់ពីចាកចេញពីប្រទេសកម្ពុជាក្រោយនាវាបានចុះចតតាមរយៈជើងហោះហើរទៅកាន់ប្រទេសម៉ាឡេស៊ីហើយប្រទេសម៉ាឡេស៊ីក៏បានធ្វើតេស្តទៅមានឃើញថាគាត់បានផ្ទុកវីរុសកូវីដ-នេះហើយព័ត៌មាននេះផងដែរបានធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលក៏ដូចជាភ័យខ្លាចតែយ៉ាងណាមិញមិនដឹងថាគឺជាការពិតដែរឬទេដែលម៉ាឡេស៊ីពិនិត្យឃើញបែបនេះឬមួយគ្រាន់តែចង់បំបាក់មុខកម្ពុជាចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាយើងនឹងតាមដានបន្តទៀតថាតើក្រសួងកម្ពុជានឹងបកស្រាយបែបណាចា៎សូមអរគុណសូមគោរពលា